សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអញ្ញាធរខេត្តកណ្ដាលដែលជាប់នឹងព្រំដែនប្រទេសវៀតណាមបានរាយការណ៍ថាភាគីកងទ័ពការពារព្រំដែនរបស់វៀតណាមបានសាងសង់ជំរករឹងមាំមួយចំនួនឲ្យការបោះតង់នៅចំណុចដែលចែកព្រំប្រទល់រវាងស្រុកទិនជើរបស់វៀតណាម និងស្រុកលើកដាច់របស់ប្រទេសកម្ពុជានេះបើតាមវិខិតរបស់ស្នងការខេត្តកណ្ដាលដែល VOA បានទទួលនៅថ្ងៃប្រហ័សនេះការផ្ដើមសាងសង់ជំរករឹងមាំរបស់យោធាការពារព្រំដែនវៀតណាមនេះកើតមានឡើងក្រោយពីមានរបាយការណ៍កន្លងមកថាយោធាវៀតណាមបានបង្កើនការបោះតង់នៅតាមតំបន់ព្រំដែនរហូតដល់266កន្លែងទោះបីជាមានការជំទាស់ នឹងទៀមទាពីរដ្ឋាភិបាលកម្ពុជាឲ្យភាគីវៀតណាមរុះរើតង់ទាំងនោះចេញហើយរក្សាតំបន់ដែលមិនទាន់មានការឯកភាពគ្នាឲ្យនៅស្ថានភាពដូចមុនលិខិតរបស់ស្នងការខេត្តកណ្ដាលលោកឧត្តមសេនីយ៍តូឈឿនសច្ចិតចុះថ្ងៃទី25ខែសីហាឆ្នាំ2020បានពណ៌នាថាកាលពីថ្ងៃទី23ខែសីហាកម្លាំងនគរបាលនិងយោធាការពារព្រំដែនកម្ពុជាចំនួន15នាក់ នឹងនាយប៉ុស្តិ៍នគរបាលរដ្ឋបាលក្អមសំណរបានចុះទៅពិនិត្យទីតាំងតង់ចាស់របស់យោធាការពារព្រំដែនវៀតណាមប៉ុស្តិ៍925វិញសឿងរបស់ភូមិភូវីឃុំភូឡុកស្រុកទិនជើខេត្តអាងយ៉ាងដែលនៅទល់នឹងភូមិក្អមសំណរក្រោមឃុំក្អមសំណរស្រុកលើកដាច់ខេត្តកណ្ដាលពេលនោះអាជ្ញាធរខ្មែរបានជួបភាគីវៀតណាមកំពុងសាងសង់តង់ថ្មី ដែលពួកគេថាជាជំរករឹងមាំសាងសង់អំពីឈើសសរថ្មកម្ពស់3ម៉ែត្រទំហំ5ម៉ែត្រគុណ4ម៉ែត្រដំបូលប្រក់សង្កសីដោយឃ្លាតពីខ្សែបន្ទាត់ព្រំដែនដែលកម្ពុជាគ្រប់គ្រងបច្ចុប្បន្នប្រមាណ120ម៉ែត្រលិខិតរបស់ស្នងការប៉ូលីសខេត្តកណ្ដាលដែលរាយការណ៍ទៅអភិបាលខេត្តកណ្ដាលឲ្យដឹងទៀតថាអាជ្ញាធរពាក់ព័ន្ធរបស់កម្ពុជាបានទៅជួបជាមួយប្រធានប៉ុស្តិ៍925វិញសឿង ដើម្បីទៀមទីឲ្យភាគីវៀតណាមបញ្ឈប់សកម្មភាពសាងសង់តង់ថ្មីប៉ុន្តែភាគីវៀតណាមបញ្ជាក់ថាគេធ្វើតាមបញ្ជាថ្នាក់លើរបស់គេហើយថ្នាក់លើរបស់គេមានគម្រោងសាងសង់តង់ថ្មីជាជំរករឹងមាំចំនួន4គោលដៅលើ10គោលដៅចាស់ដែលមានស្រាប់នៅថ្ងៃបន្ទាប់ទៀតគឺថ្ងៃទី26ខែសីហា អភិបាលស្រុកលើកដែកនិងកម្លាំងពាក់ព័ន្ធបានទៅស្នើឲ្យភាគីវៀតណាមបញ្ឈប់ការសាងសង់ជាបន្ទាន់នៅចំណុចដដែលនោះប៉ុន្តែភាគីវៀតណាមមិនព្រមឯកភាពបញ្ឈប់ការសាងសង់នោះឡើយនេះបើតាមលិខិតរបស់ស្នងការខេត្តកណ្ដាលលោកក្រុយម៉ាឡែននាយករដ្ឋបាលសាលាខេត្តកណ្ដាលនិយាយថាសាលាខេត្តមិនទាន់មានព័ត៌មានពាក់ព័ន្ធលិខិតរបស់លោកស្នងការខេត្តកណ្ដាលនោះទេ VOA ព្យាយាមសុំការអធិប្បាយបន្ថែមពីលោកគង់សោភ័ណ្ឌអភិបាលខេត្តកណ្ដាលតែទូរស័ព្ទលោករោគ្មានអ្នកទទួលលោកនេះដំសនីឆៃកំខឿនអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាលោកបានឃើញលិខិតរបស់ស្នងការខេត្តកណ្ដាលបញ្ជូនមកលោកបន្តថាការសាងសង់ជំរកថ្មីពីសំណាក់យោធាការពារព្រំដែនរបស់វៀតណាមនៅតំបន់ដែលរាយការណ៍ដោយកម្លាំងប្រដាប់អាវុធកម្ពុជានោះ គឺมันបានរំលោភដែនដីកម្ពុជាទេពលគឺវៀតណាមបានសង់នៅលើទឹកដីរបស់គេហើយកម្ពុជាគ្រាន់តែទៀមទាឲ្យមានការជួនដំណឹងប៉ុណ្ណោះអ្នកណាដែលបញ្ជាក់ធ្វើលើដីយើងតែទីធ្វើលើដីគេទេយល់ទេបាទមិនដឹងថាកន្លងមកភាគីទាំងពីរធ្លាប់បានវិស័យគ្នាអាញាធ្វើខាត់ឆ្លងខាងយើងធ្វើបានមានកិច្ចប្រជុំការបានមានសកម្មភាពតាមបណ្ដោយព្រំដែនទូខាងយើងទូខាងគេយើងត្រូវជួនតំណាងគ្នា VOA មិនទាន់អាចសុំការអធិប្បាយពីស្ថានទូតវៀតណាមប្រចាំកម្ពុជាបានទេនៅថ្ងៃប្រហ័សនេះ លោកវ៉ាកឹមហុងប្រធានគណៈកម្មាធិការកិច្ចការព្រំដែនកម្ពុជាប្រាប់ VOA នៅរសៀលថ្ងៃប្រហ័សថាលោកមិនអាចសម្រេចចិត្តថានឹង ចុះទៅពិនិត្យតំបន់ជំរងចម្រាស់នោះឬយ៉ាងណាដោយសារលោកមិនទាន់ទទួលបានលិខិតរបស់លោកស្នងការខេត្តកណ្ដាលត្រូវបានឃើញខិតផងខ្ញុំចុះទៅទៅកាលពីខែឧសភារដ្ឋាភិបាលកម្ពុជាធ្លាប់បានជំទាស់នឹងទាមទារឲ្យភាគីវៀតណាមរុះរើការបោះតង់ចំនួន31កន្លែងនៅតាមតំបន់ព្រំដែនហើយរក្សាតំបន់ដែលមិនទាន់មានការឯកភាពគ្នាឲ្យនៅស្ថានភាពដដែល
ក្រសួងការបរទេសក៏ធ្លាប់បានកោះហៅឯកអគ្គរដ្ឋទូតវៀតណាមប្រចាំកម្ពុជាឲ្យមកបំភ្លឺអំពីករណីវៀតណាមបោះតង់36កន្លែងនោះប៉ុន្តែរហូតមកទល់ពេលនេះគេមិនទាន់ដឹងថាភាគីវៀតណាមមានការឆ្លើយតបយ៉ាងណានោះទេអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងធ្លាប់បានប្រាប់សារព័ត៌មានក្នុងស្រុកផងដែរថាវៀតណាម បានបោះតង់នឹងដាក់កម្លាំងយោធាចំនួន36កន្លែងនៅស្រុកលើកដែកនិងស្រុកកោះធំក្នុងខេត្តកណ្ដាលលោកអ៊ុំសំអានអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយកោតសរសើរអាជ្ញាធរកម្ពុជាចំពោះការចេញមុខតវ៉ាការសាងសង់ជំរុកថ្មីហើយរងមាំរបស់ភាគីវៀតណាមប៉ុន្តែលោកថាភាគីកម្ពុជាត្រូវខ្នះខ្នែងប្រើប្រាស់យន្តការអន្តរជាតិសំខាន់ៗដូចជាការដាក់ពាក្យប្តឹង ទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងតុលាការយុតិធធអន្តរជាតិដើម្បីឲ្យវៀតណាមបន្ទន់ភាពក៏ខ្លួនរបស់ខ្លួនរដ្ឋាភិបាលត្រូវធ្វើប្រតិកម្មនឹងបានអាចការពារបុរាណភាពទៅបីបានហើយឯកឡំនេះក៏សំណើធ្វើការសំណត់កងស្ទួយសម្រាប់ទូតវៀតណាមបានអត់បានឆ្លើយតបអត់បានបកតង់ទៅវិញទេប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនបានធ្វើអ្វីទេនេះជាចំហរបស់កម្ពុជានៅក្រៅ ដោយសារតែរដ្ឋាភិបាលកម្ពុជានឹងមានដំណើរកម្ពុជានឹងប្រមាណលើបន្តដោយវៀតណាមការពីទូទាត់ពីប៉ាសិបនៅទឹកដីវៀតណាមអានេះគឺថាវៀតណាមជាវាយបោកគុំអតីតតំណាងរាជដែលធ្លាប់ជាប់ពន្ធនាគារកាលពីឆ្នាំ2016ពាក់ព័ន្ធនឹងការអធិប្បាយបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះបន្ថែមថាកម្ពុជាគួរមានវិធានការយោធាដោយអ្វីដែលកម្ពុជាធ្លាប់បានធ្វើកន្លងមក ដើម្បីឆ្លើយតបនឹងសកម្មភាពបំពានរបស់ថៃនៅតំបន់ព្រះវិហារនិងឡាវក្នុងខេត្តស្ទឹងត្រែងលោកនេះបានសន្និដ្ឋានឆៃកំខឿនអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិបញ្ជាក់ថាកម្ពុជាមិនអាចមានវិធានការយោធាជាមួយវៀតណាមដោយសារតាមអ្វីដែលលោកអះអាងម្ដងហើយម្ដងទៀតនោះគឺការធ្វើរងនោះស្ថិតនៅលើទឹកដីវៀតណាមហើយតាមក្របខ័ណ្ឌលើកចេះក៏ចង់ឲ្យបានសុខផ្លែទៅស្រីមដែលសួរឲ្យប្រឆាំងនឹងគាត់លើកកងទ័ពទ
cho bà căn làm bay cây chủng năng dù bay thì cứ trong bà áp rộp tha ba cây châu đời xa ở viện lượng lượng của tông lợi ấy dân chỉ đa mà tam bất kỳ thuê ca kịp chạm ra hay bởi vì bị bỏng pin một nạp thiếp tật bay áp biến đi nè. Lúc miền đi nạp bị phiên dụng bay Campuchia đã chia chùm ngò thả bà sân chỉ ca xong chùm rộp rồi bỏ thể hiện ca bia prom đàn nơi chùm nói prom đàn khai an giang rồi bỏ Việt Nam nâng khai cần đa rồi bỏ Campuchia ban thư lá nơi tật đầy Việt Nam hay đôi mặt đất ban chi ở nhà thô mù lột than khai cần đa trời rê ca ông bí dị ca bà phiếp nụ nâng chân bà nơi thả ở bà hai chia ca bỏ tòng nâng ban thư lá nơi nông đồng bọn môi đàn miền ca xong thay thay chia đồng bọn xò và hai bà sân chi khi mà bọn nơi lưu đồng bọn xò hay rung cho rau ca phần rừng nơi để hạ thay chia chùm rộng môi để sang xong rừng môn nâng chân kết thả kê ai nâng nơi gọi lại nít dù cho thật tiết hay ai miền đồng lòng ít xên cái nào thì vừa gọi tại COVID và lúc một tham tha nhà thô bẹp quan rồi bỏ phía kia Campuchia rùm miên mình trái tựa tụi bằng túc cách ca prom đánh trái phương ca rùm khía đôi ca chốc tới bị nất tì tăng đòi phút tuần đâm bây bình chiếc ca phong trở lắm bì xa thiết ở nạ chân nước nông ba nhà hà prom đánh ni lúc rong chôn mê được nông giả chịp mười rùm trái bàn chắp đạc nông quân tình yêu kia kraoi bì lúc bàn ở dưới con thá ca bỏ một côl prom đánh rồi viên Campuchia nâng Việt Nam nơi khai tựa bông khmôm miên phíp mình prok rồi đây chấm nay miền đất nam của nước bạn khăm ai chén nhà cứ lục xuống sụp phốn có trời ban chấp đã không quân tình kia bận to bị lục ban thì cuốn càng nghe được bao cái nước Campuchia cái cá prom đánh Campuchia lục ôm sầm an ở tây tạ đầm nang riết cái nước bạn chấm to đại cầm phong sạn nơi cai protein an tha chỉ yuta sa còn lòng mốc cứ nơi pel Việt Nam trong Việt ti đây Campuchia nơi đầm bòn ná Việt Nam nâng chỗ từ căn cấp đầm bòn nút ở bàn sân rúi cho cha tạm cai lúc tha Campuchia tăng tại tranh priếp ca cho cha chỉ mũi phía kỳ Việt Nam. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh RFA Khmer Campuchia và hãy đăng ký kênh để ủng hộ kênh Campuchia nâng Việt Nam ban sầm rách bọc một cuộc phụng đánh nâng khăn xì má ban 84 triệu rồi. Hãy cảm ơn các bạn đã theo dõi và hãy thả mình thưa ao chiếc nâng bởi chí chốn khát bóng tất đầy lời. Rê ká bí rít ni phân hôn bình khí nhóm Hồ Rẹ Sâm Mây VOA.